សូស្តីប្រិមត្តជាទីមេត្រីអនុសេឆ្នាល់បានវិលមកជួបប្រិមត្តសាជាថ្មីទៀតហើយជាមួយនឹងព្រមៀងក្តៅក្តៅដោយព្រមៀនមួយនេះលើកឡើងពីក្រសួងធនធានទឹកប្រកាសប្រាប់ពលរដ្ឋថាថ្ងៃស្អែកនឹងមានភ្លៀងធ្លាក់លើបណ្ដាខេត្តក្រុងមួយចំនួនក្រសួងធនធានទឹកនិងអតុនិយមបានជូនសេចក្តីជូនដំណឹងស្តីអំពីស្ថានភាពអាកាសធាតុនៃកម្ពុជាចាប់តាំងពីថ្ងៃទី 27 តុលាដល់ថ្ងៃទី 2 ខែវិច្ឆិកាឆ្នាំ 2021 ហើយថ្ងៃទី 27 ខែតុលាដល់ថ្ងៃទី 2 ខែវិច្ឆិកាឥទ្ធិពលទីតំណងសម្ពាធខ្ពស់ស្ថានភាពបែបនេះនឹងធ្វើឲ្យបណ្ដាខេត្តនៅតំបន់ទំនាបកណ្ដាលនៅថ្ងៃទី 27ដល់ថ្ងៃទី 28 ខែតុលាអាចនឹងមានភ្លៀងធ្លាក់កម្រិតពី ខេត្តស្វាយរៀងកណ្ដាលតាកែវកំពង់ស្ពឺកំពង់ឆ្នាំងពោធិ៍សាត់និងរាជធានីភ្នំពេញបន្ទាប់ពីនោះភ្លៀងអាចនឹងបន្តធ្លាក់ចុះនៅក្នុងកម្រិតពី លេឡំខ្យល់កន្ត្រាក់អាចបង្កជាចំនួនទឹកភ្លៀងក្នុងភូមិសាស្រ្តខេត្តមណ្ឌលគិរីខេត្តត្បូងឃ្មុំកំពង់ចាមបន្ទាប់ពីនោះមកភ្លៀងអាចនឹងបន្តធ្លាក់ចុះនៅកម្រិតពី នៅលើផ្ទៃសមុទ្រនឹងអាចមានភ្លៀងខ្យល់និងរលកសមុទ្រខ្ពស់បន្ទាប់ពីនោះភ្លៀងនឹងធ្លាក់ចុះនៅក្នុងកម្រិតពី ប្រិមត្តជាទីមេត្រីប្រមាននេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមត្តដែលបានស្ដាប់និងតាមដានជាមួយ NC Channel ដើម្បីទទួលបានព្រមានផ្សេងៗថ្មីៗជារៀងរាល់ថ្ងៃសូមប្រិមត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា